បាទទីបងប្អូនសង្ឃគ្នាឥឡូវនេះយើងកំពុងតែធ្វើដំណើរនៅលើផ្ទៃទឹកចេញពីកោះតាតៃហើយនៅខេត្តកោះកុងកោះតាតៃស្រមៃតាតៃមានសាច់ធម្មជាតិនៅក្នុងទឹកទឹកភាពរកដល់ស្រស់ប្រកាលរំលឹកស្ទឹងបែប្រជាពលអបសងខាងឆ្នេរដែលជារំលឹកអារម្មណ៍បានអស់សម្រាប់កោកាងធម្មជាតិបានសាងសងខាងសំសួនកងគួយស្ទឹងបួនជួនជប់មាត់ឆាស្ទឹងបាត់មាត់ទឹកនិគ្រាស្ទឹងត្រីជប់ណោបៃបៃចំនួនចំណៃមេត្រាលក្ខលួនពូនថែធម្មជាតិទេសចរមិនមានព្រាតទៅទស្សនាសាងអនុសាសន៍ឋានសុតាតៃបានជួយដំណើរទៅទីសុខសាន្តតែយ៉ាងត្រជាក់ទេព្រមទៅជាតិមកព្រៃព្រិចព្រិចកំពុងព្រិចនោះជួយខ្ចីពុទ្ធិអក្សរទៅលើនៃជំទោវិយោយោបាទគំតានយោយទៅចាន់ជាងរៀងសីមានណប្រៃភ្នរំយោលំស្រស់ស្រោបឆាញ់មហោបអ្នកកោះដងគៀកដាំស្រស់ស្រងអលឹកចេកក្នុងទឹកមុំទូរេនបរានឋានកុំបានដែររសជាតិក្លិនផ្លែត្រជាងសេវាកម្មពីល្អប្រជាប្រៃអង្គវត្តតៃដាំបីទេសចរI'm not afraid to die.
ូនភាពសង្ស្រតភាពសំរុំប្រាប្រាំងខាងពុកជាត្រីវិស័យលេងលឿនស្កប់ស្កល់យកយល់សូបាន់ថាទៅបីបន្ទួរបានត្រង់ស្រោផ្លាត់ផ្លាន់ព្រៀបបានខាន់សូលោកៃត្រង់មិនខាន់ស្អាតខ្នាតអន់ត្រង់ទៀតសេវាអាកម្មទៀតល្អប្រជាប្រៃអង្គទៅវត្តតាតៃតាមបីទេសចរទីក្រុងស្អាតរូបនីយដ្ឋានស្អាតសេវាល្អកម្ពុជាព្រះរាជាណាចក្រអច្ឆរិយាអង្គភាពវត្តតៃតាម
ไม่เคยเรียนเจียเตอร์